បាទជំរាបសួរប្រិមិត្តស្វាគមន៍សាទជាថ្មីមកកាន់ Channel វាសនាគុនខ្មែរបាទថ្ងៃនេះដែរ Channel យើងខ្ញុំសូមនំប្រិមិត្តមកតាមដានស្ដាប់នៅរឿងរ៉ាវថ្មីថ្មីជាបន្តទៀតគឺពាក់ព័ន្ធជាមួយនឹងវិស័យកីឡាប្រដាល់គុនខ្មែរដូចនេះដើម្បីកុំឲ្យខាតពេលយូរបាទសូមតាមដាននិងសំដាប់ដូចតទៅវីដេអូនៅពេលនេះខ្ញុំបាទសូមធ្វើការជម្រាបជូនប្រិមិត្តពាក់ព័ន្ធជាមួយនឹងសាច់រឿងការប្រកួតបាទរបស់កីឡាករធឿនធារ៉ាបាទនៅឯសៃវិនបាទថៃហ្វាយបាទ តើបតែចប់មុននេះបន្តិចទេបងប្អូនបាទហើយអេតមីនអត់រងចាំយូរទេគ្រាន់តែមើលចប់ភ្លាមគឺការសង្ខេបបាទដោយសារតែសបាយចិត្តពេកបាទគឺជាកីឡាករទី1ហើយដែលទទួលបានពានរង្វាន់ក៏ដូចជាខ្សែក្រវាត់ប្រចាំសាយវៀន Thai Fight បាទមកដល់ឆ្នាំនេះឆ្នាំ2022បាទចុងចុងឆ្នាំមែនតើបាទគឺថាកីឡាករកម្ពុជាយើង អាចយកឈ្នះបាទកីឡាករថៃលំដាប់ជួរមុខបាទគឺថាផ្ដួលយ៉ាងកក្រើកតែម្ដងបាទគឺថាឲ្យគ្រូពេទ្យបញ្ឈប់ការប្រកួតតែម្ដងបាទចង់មិនធម្មតាទេកីឡាករធឿនធេរាយកឈ្នះឲ្យកីឡាករសៃយកភុនផាន់មួយកីឡាករតារាថៃ5ដែលជាកីឡាករជើងចាស់មករូបប្រចាំប្រទេសថៃហើយប្រឈប់ទៀតបាទមិនធម្មតាទេបាទការប្រកួតនោះអរគ្រាន់តែ ចូលមើលភ្លាមគឺថាអេ ඩ් មីនព្រឺរោមមែនបាទឃើញថាការប្រកួតនេះគឺអស្ចារ្យមែនទែនសម្រាប់កីឡាករធឿនធេរាឲ្យមើលតើគាត់ដូចជាមានហៅថាប្រជាប្រិយភាពមែនទែនបាទសម្រាប់កីឡាករធឿនធេរាបាទហើយចូលទៅដល់ភ្លាមបងប្អូនបាទចូលទៅដល់ភ្លាមគឺដូចជាមានការស្ទាបស្ទង់ដែរទេសម្រាប់កីឡាករធឿនធេរាតបងតបងណាបាទតើអ្វីដែលពិសេសនោះគឺថាធឿនធេរាចេះទាំងក្បាច់ទប់ចេះទាំងក្បាច់គេចបាទ ចឹងអាវុធរបស់ធឿនធេរារចេញផ្លែដំបងដំបងគឺថាកដាប់ដៃបាទចូលកដាប់ដៃធឿនធេរាហាក់បីដូចជាធ្វើឲ្យអាការៈបាទរបស់កីឡាករសាយយកភុនផាន់ muong បាទមានអាការៈថាប្លែកកីឡាករធឿនធេរាចាប់ដើមបដូរអាវុធតែម្ដងបាទគាត់លេស្ទៀបស្ទងឲ្យនៅពេលដែលកីឡាករសាយយកបាទមានអាការៈប្លែក គឺគ right. ាត់ចែងអាវុធដ៏គ្រោះធ្ងន់របស់ខ្លួនតែម្ដងគឺអាវុធកែងបងប្អូនបាទកែងឆ្វេងរបស់កីឡាករធឿនធេរាបាទធ្វើឲ្យកីឡាករស ай យកភុនផានមួងបាយដល់ថ្នាក់លោកគ្រូពេទ្យបញ្ឈប់បាទនៅស ай វៀន Thai Fight ក្នុងព្រឹត្តិការអរអស្ចារប្រចាំឆ្នាំ2022ដែលរៀបចំឡើងនៅនៅប្រទេសថៃបាទ គឺទទួលពានរង្វាន់ស្ដាច់ថៃហើយលឺសូថាប្រាក់រង្វាន់ទៀតសៅគឺច្រើនទៀតបាទអញ្ចឹងធឿនធីរាលើកនេះគឺល្អមែនតែនបាទហើយនៅសល់មួយគូទៀតបងប្អូនបាទនៅសល់កម្ពុជាយើងមួយគូទៀតតែសង្ឃឹមយ៉ាងណាយើងចាំអួតទាំងអស់គ្នាគឺហ៊ុនកងប្រកួតជាមួយនឹងកីឡាករសានឆៃ PK សានឆៃមួយថៃយឹមដែលជាកីឡាករលំដាប់ហើយក៏ជាគូចុងក្រោយគូឯកប្រចាំកម្មវិធីដែរបាទបន្តែសង្ឃឹមគឺថា តិចបាទសង្ឃឹមតិចប៉ុន្តែទោះបីជាតិចមែនប៉ុន្តែកីឡាករហ៊ុនកនក៏គាត់ត្រៀមខ្លួនត្រៀមអាវុធរួចរាល់ហើយសម្រាប់ជួបជាមួយនឹងកីឡាករលំដាប់ Thai Fight បាទអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងទេហើយក៏សូមអរអសរសាយឲ្យបងប្អូនយល់ឃើញយ៉ាងណាដែរតេតតងជាមួយនឹងការប្រកួតនេះបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា